ជំរាបសួរបងប្អូនអរគ្នាឥឡូវខ្ញុំមកនៅខាងក្រោយដំណាំរបស់ខ្ញុំនេះគឺដើមផ្លែអនោងបងប្អូនមកផ្លែអនោងខ្ញុំឡើងក្រៀមក្រៀមកញ្ញងអស់ហើយនេះណែបងប្អូន គឺស្លឹកវាហ្នឹងគឺងាប់អស់ហើយហើយឡើងក្រៀមឡើងស្វិតអស់ហើយហើយនេះផ្លែវាផ្លែនងខ្ញុំអានេះពួកធំធំណាបងប្អូនញ៉ាំអត់បានទេព្រោះអីមានគ្រាប់នៅក្នុងហ្នឹងធំមែនតើបងប្អូនឃើញធំជាងដៃខ្ញុំកដៃខ្ញុំទៀតណាណែកដៃខ្ញុំទូចឯងទៅពេលអានងវាធំហ่ะអើយហើយណច្រើនណាស់ណានៅលើទៀតណបងប្អូនឃើញអត់ហើយច្រើនមែនតើណាហើយខ្ញុំទុកវាឲ្យធំមកដើម្បីខ្ញុំអឺយកគ្រាប់ទៅដាំនៅឆ្នាំក្រោយប៉ុន្តែមានច្រើនណាអានងហ្នឹងហើយឃើញបងប្អូនហើយដើមម្នងខ្ញុំឡើងត្រេតត្រូតអស់ហើយខាងនេះអីណាខ្ញុំអស់ផ្លែនងញ៉ាំទៀតហើយបងប្អូនអើយហ្នឹងហើយដល់វគ្គទិញគេម្ដងហើយពួកឯងដាំខ្លួនឯងបានញ៉ាំច្រើនច្រើនមែនតើណាហើយឥឡូវអស់ហើយនងវាមានតែក្តាប់ទូទូអញ្ចកតែនៅខ្ពស់ពេកប៉ុន្តែខ្ញុំដឹងថាញ៉ាំបានអត់ទេណាចាំមើលអាក្តាប់តែខ្ញុំឃើញហ្នឹងនៅនេះនេះមាន1មាន2ប៉ុន្តែវាអត់ទាន់សពូនឬក៏ងាប់អីទេបងប្អូននេះប្រហែលជាចាំមើលមើលគេលោវាធំជាងនឹងតិចទៀតអញ្ចឹងណាបានអាចបានញ៉ាំឥឡូវខ្ញុំចូលទៅក្នុងអានងនេះអានងខ្ញុំមើលអត់មានផ្លែអូផ្លែនេះក្តាប់បន្តិចទូចមួយអនៅខាងលើនៅខាងអីណណែធំអានេះហ่ะចេញវាចង់คล้ายជាពណ៌លឿងចឹងណាលឿងតិចតិចបងប្អូនលើកមុនខ្ញុំបោះតង់នៅក្នុងរោងអនោងណាហើយឥឡូវអានងខ្ញុំរោងវាឡើងថេតធូតអស់ហើយអញ្ចឹងបោះតង់ដេកក៏បានដែរខ្លាចតាវាធ្លាក់មកលើអញ្ចឹងណាហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាហើយសូមសុខសប្បាយបងប្អូនជម្រាបលា Bye bye. A peace.